ឹកភ្នែកគ្រប់រោងភាពយន្តប្រជុំដល់មនុស្សគ្រប់វ័យរំដំចិត្តគ្រប់ពាក្យសម្ដីនៅកន្លែងណាមួយដែលធ្វើឲ្យអ្នកមីងស្រក់ទឹកភ្នែកចឹងណាមីងស្រក់កន្លែងណាម្ដាយកាន់ vlog រីតែអត់បានអូបេម្ដាយគាត់ឃ្លានស្លោការីមិនចានហើយគាត់អត់ដូចថាអត់ឲ្យម្ដាយសុខចិត្តយកទៅវត្តត្រូវឲ្យកូននឹងដឹងគុណម្ដាយលំម្ដាយចិញ្ចឹមកូនមកម្ដាយលំបាកណាស់រយៈពេល2ទៅ3ឆ្នាំតែខ្ញុំទៅឲ្យគាត់លំបាកទៅសារខ្ញុំធ្លាប់បើបាត់បង់ប៉ាខ្ញុំខ្ញុំចង់ប្រាប់កូនថានេះគឺជាទឹកចិត្តម្ដាយពេលដែលខ្ញុំបានមើលនឹងឲ្យបានខ្ញុំយល់អញ្ចឹងពេលខ្ញុំធំឡើងខ្ញុំទៅអីមួយខ្ញុំក៏ថាខ្ញុំត្រូវធ្វើដើម្បីម៉ាក់ខ្ញុំខ្ញុំនៅតែមានម៉ាក់មានម៉ាក់តែមួយទេកូនដែលវាខូចដល់ពេលហើយចូលក្នុងដុលវាស្ដែកយំខ្ញុំឃើញកូននិយាយថានេះទោះម្ដាយមានកំហុសខូចកូនមិនក៏ម្ដាយនៅតែស្រឡាញ់កូនអញ្ចឹងពេលនេះខ្សែសាយរឿងរបស់ខ្ញុំតួអញ្ចឹងណាខ្ញុំទឹកភ្នែកដែលថាម៉ែកូនខុសហើយអញ្ចឹងណាម៉ែមានតែមួយដូចចានបរមីម៉ែថែកូនថ្លៃពូបដីដំបងត្បិតម៉ែលំបាលោកមិនខ្ចីអូនជួបគ្នាជាថ្មីក្នុងឱកាសថ្ងៃបុណ្យអុំទូករឿងទឹកចិត្តម្ដាយសម័យថ្មីដោយមានការគាំទ្រយ៉ាងច្រើនកកពីសំណាក់ពុកម៉ែបងប្អូនឥឡូវនេះខ្សែភាពយន្តខ្នាតធំកម្រិត 4.5K របស់ផលិតកម្មថោនរឿងទឹកចិត្តម្ដាយសម័យថ្មីត្រូវបានចាក់បញ្ចាំងសារជាថ្មីត្រឹមតែ3ថ្ងៃប៉ុណ្ណោះក្នុងឱកាសពិធីបុណ្យអុំទូកអអំបុកបណ្ដែតប្រទីបនិងសំពែព្រះខែនៅក្រុមរោងភាពយន្ត Legion Cinema ផ្សារទំនើប TK ទួលគោកផ្សារទំនើប City Mall ផ្សារទំនើបស្ទឹងមានជ័យនាថ្ងៃទី2ទី3ទី4ខែវិច្ឆិកាឆ្នាំ2017មិនទាន់ទស្សនាសូមរស់រន់ឡើងកុំភ្លេចនាំអ្នកម្ដាយរបស់អ្នកមកជាមួយផង